បាទទូរទស្សន៍នេះជួនដល់កំពុងតាមដានទស្សនាកັບផ្សាយផ្ទាល់ទូរទស្សន៍ CNC ពីកម្ពុជាសន្តានាសេដ្ឋកិច្ចទីក្រុងបាទថ្ងៃនេះជាថ្ងៃសុខចុងសប្តាហ៍ហើយរៀងរាល់ថ្ងៃសុខប្រធានបទគឺតេតតងផ្នែកហិរញ្ញវត្ថុហើយថ្ងៃនេះគឺតេតតងទៅនឹងរបាយការណ៍ហិរញ្ញវត្ថុនិងលទ្ធភាពនៅក្នុងការប្រើប្រាស់សាច់ប្រាក់នៅក្នុងក្រុមហ៊ុនបាទនៅក្នុងអង្គភាពស្វែងរកប្រាក់ចំណេញបាទនៅពេលនេះសូមជួបជាមួយន
បាទសូមបញ្ជាក់ថាលោកសាស្ត្រាចារ្យជាមិញសៃមកពីសកលវិទ្យាល័យសេដ្ឋកិច្ចនិងច្បាប់បាទហើយកាត់ថារូលបាទបាទហើយកាត់ថារូលបាទដោយសារតែមុខវិជ្ជានេះជាមុខវិជ្ជាមួយដែលបងប្អូនខ្លះគាត់ថាមានប្រសាសន៍ថាវាជាការលំបាកចំពោះអឺអ្នកចេះគាត់ថាស្រួលតែចំពោះអ្នកមិនចេះគាត់ថាលំបាក អញ្ចឹងខ្ញុំគិតថាយើងគួរតែជជែកអំពីរបាយការណ៍លុយបាទរបាយការណ៍លុយឬក៏របាយការណ៍ហិរញ្ញវត្ថុបាទបាទរបាយការណ៍ហិរញ្ញវត្ថុអញ្ចឹងលោកអាចបញ្យលលោកសាស្ត្រាចារ្យបញ្យលបានទេរបាយការណ៍ហិរញ្ញវត្ថុឬរបាយការណ៍លុយនឹងមានន័យយ៉ាងម៉េចតើបាទបាទអរគុណច្រើនលោកជំទាវបាទជាបឋមសូមគោរពជូនសួរលោកលោកស្រីនិងអ្នកនាងកញ្ញាដែលមានវត្តមាននៅមុខកញ្ចក់ទូរទស្សន៍នៅថ្ងៃនេះហើយខ្ញុំបាទមានកិត្តិយសជ
ន្ទੂមានសំណួរបាទបាទសំណួរចង់ដឹងពីរបាយការណ៍ហិរញ្ញវត្ថុអ្វីទៅរបាយការណ៍ហិរញ្ញវត្ថុហើយរបាយការណ៍ហិរញ្ញវត្ថុនឹងមានច្រើនទេបាទមានប្រមាណរបាយការណ៍ទៅបាទអរគុណច្រើនលោកជន្ទੂបាទហើយនៅក្នុងរបាយការណ៍ហិរញ្ញវត្ថុរបស់យើងបើយើងនិយាយពីរបាយការណ៍ហិរញ្ញវត្ថុជាទូទៅវាមាន4ហើយរបៀបនៃការធ្វើរបាយការណ៍ហិរញ្ញវត្ថុនឹងទៀតសោតវាអាស្រ័យទៅតាមប្រភេទក្រុមហ៊ុនមួយមួយថាតើក្រុមហ៊ុន A ក្រុមហ៊ុន B គាត់ចង់យកទៅប្រាក់ក្នុងគោលបំណងអីបាទហើយជាទូទៅរបាយការណ៍មាន4ជាងមានទី1ប្រសិនបើយើងរៀបចំតាមគណនីដៃដែលយើងនិយាយថារៀបចំតាមគណនីដៃគួរតើតើទទួលបានព័ត៌មានអីមុនគេអញ្ចឹងនៅក្នុងនោះយើងនឹងរៀបចំ P&L ដែលយើងនិយាយថារបាយការណ៍លទ្ធផលឬ income statement របាយការណ៍លទ្ធផលហើយបន្ទាប់ពីបានរបាយការណ៍លទ្ធផលនេះហើយទើបយើងរៀបចំរបាយការណ៍ទ្រព្យម្ចាស់ឬមួយក៏ sell ឬមួយក៏យើងប្រើជាភាសាអង់គ្លេសយើងប្រើពាក្យថាowner equity statement ហើយនឹងទី3បន្ទាប់ពីបាន owner equity statement នឹងហើយទើបយើងរៀបចំរបាយការណ៍តលិកាដែលយើងប្រាប់ពីថាដែលអង់គ្លេសប្រាប់ពីថា balance sheet បាទហើយទី4បានយើងមានរបាយការណ៍មួយទៀតគឺ cash flow statement របាយការណ៍លំហូរសាច់ប្រាក់បាទរបាយការណ៍លំហូរសាច់ប្រាក់អានេះគឺជាការរៀបចំតាមទម្រង់គណនីដៃតាមលំដាប់លំដោយរបស់វាប៉ុន្តែនៅពេលដែលយើងធ្វើរបាយការណ៍ដើម្បីធ្វើ report ដើម្បីរបាយការណ៍សម្រាប់គោលបំណងឲ្យថ្នាក់ដឹកនាំដែលគាត់មើលឬមួយក៏ការផ្សព្វផ្សាយជាសាធារណៈមានន័យថាយើងរៀបចំ balance sheet មុនគេបាទបន្ទាប់ពី balance sheet មកយើងរៀបចំ P&L របាយការណ៍លទ្ធផលមិញបាទបន្ទាប់ពីនឹងទៀតយើងរៀបចំ owner equity statement ឬមួយក៏ shareholder equity statement ហ្នឹងបាទហើយនឹងទីយើងមាន balance sheet យើងមាន P&L មានរបាយការណ៍លទ្ធផលនិងមានរបាយការណ៍ទ្រព្យម្ចាស់នឹងទី4 cash flow statement ចុងក្រោយគេបាទហើយបើសិនបើជារួមប្រសិនអានោះវាអាស្រ័យតាមគោលបំណងនៃការប្រើប្រាស់ទេបើយើងប្រើសម្រាប់ការ raising fund នៃផ្សេងៗមានថាដើម្បីប្រមូលដើមទុនបាទភាគច្រើនគេយកតែ2ទៅប្រើប្រាស់ income statementបាយការណ៍លទ្ធផលនិងតារាងតយការនឹងខ្ញុំសងសួរលោកសាស្ត្រាចារ្យដែរធម្មតាបងប្អូនខ្លះគាត់ចង់ទៅខ្ចីលុយធនាគារអញ្ចឹងណាតែខ្ចីលុយធនាគារគាត់សួរវិញថាមានរបាយការណ៍ហិរញ្ញវត្ថុទេអញ្ចឹងរបាយការណ៍ហិរញ្ញវត្ថុដែលធនាគារគាត់សួរមកវិញនឹងគាត់សម្ដៅទៅលើរបាយការណ៍ណាខ្លះដែរបាទបាទឥឡូវខ្ញុំទៅមកខាងទៀតសិនឲ្យលោកជន្ទੂអាចឆ្លើយសំណួរបានដោយខ្លួនឯងចាំមើលតើលោកជន្ទੂតើតើការរបាយការណ៍អីបាទធម្មតាធនាគារមុននឹងគេផ្ដល់កម្ចីដែលយើងនិយាយពី credit valuation ការវាតម្លៃឥណទានទី1គេពិនិត្យទៅលើ characteristic លក្ខណៈបុគ្គលិកលក្ខណៈរបស់អ្នកខ្ចីអ្នកសងខ្ចីបាទមានថាបើក្រុមហ៊ុនមើលលើក្រុមហ៊ុនបើបុគ្គលមើលទៅតាមបុគ្គលហ្នឹងទៅបាទទី2យើងនិយាយពីលក្ខណៈរួមខ្ចីនរណាខ្លះដែលជាអ្នកធនាគាររបស់យើងតើតើគាត់មានសមត្ថភាពគ្រប់គ្រងការធនាគារទេបាទហើយនឹងទី3យើងនិយាយពី capital មូលធនរបស់គាត់មានប៉ុន្មានបាទហើយទី4យើងនិយាយពី collateral
cholesterol nó bên này giống như là bọt đạm phần trăm bọt đạm phần trăm và đạm phần trăm dùng trong xây bì tiền kia thời miên là bọt đạm phần trăm từ tiền kia và hành thi pram dùng pram bì thận capacity smart tập hiệp song smart tập hiệp song và smart tập hiệp song và dùng gp smart tập hiệp song dùng trong gp tập tá chấm nồi phải dùng miên man chấm nồi miên man chấm này phải dùng miên man sol và man à sol nữa miên là tập hiệp song từ ao tiền kia với như được ọt và chương dùng gp smart tập hiệp song chốt và dùng tập lop mà bài ca dương vĩnh là tập hiệp song nó lại nè và lập tập hiệp song cứ mở lời lời dương chấm nô đọ chấm nai trên đấy bà chân mình thì thán dương mưa từ lứa income statement bài ca chấm nô chấm nai bà bài ca là tập phàl bà bài ca là tập phàl bà cho và tỏ là tiền thời gian mất ở đằng ở cái đằng tha cầm hôn nắng thì mũi mình là tập hiệp song hỏi bà thì pi cầm hôn mình là tập hiệp đặt cholesterol ọt đặt là bỏ phần trăm ọt đâm bay đăng thằng con miền là bỏ 100 phút mình phút dừng mưa lúc nông bài ca mùi nào đó bạn bà chẳng lưu chân thư ạ cho lại bản thật tác mưa đường nào bạn anh kết mưa sợ mà ờ sấy kết là bỏ cái mưa bắt bỏ cái trọp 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 bà bà trọp thật tác dừng mưa đường nào mưa không trọp bà cái này trọp cứ nâng không balance it nâng không bài ca tà ráng tội dạ ca bà tà ráng tội dạ ca chẳng lưu phía đây tình yêu kia thời ca pi nâng sống khăn dừng kia bà ta tà ráng tội dạ ca à đi mùi tà ráng tội dạ ca ទី2របាយការណ៍លទ្ធផលហ្នឹងបាទបាទរបាយការណ៍លទ្ធផលពីរហ្នឹងសំខាន់ណាស់តនីកាដែលគាត់ដើម្បីផ្ដល់ដល់ប្រាក់កម្ចីឲ្យយើងបានផ្សេងៗបានអញ្ចឹងចាំបាច់អញ្ចឹងឧបមាថាមានបងប្អូនខ្លះគាត់ថាបើរស់ស៊ីធ្វើតែបញ្ជីដៃសរសេរសភៅមកក្បាលឡើងទូឲ្យទៅរស់របាយការណ៍ហ្នឹងមកពីណាហើយតើត្រូវចាប់ផ្ដើមធ្វើរបៀបម៉េចចូលលោកសាស្ត្រាចារ្យជួយប្រឹក្សាយោបល់គាត់យ៉ាងម៉េចដែរបាទបាទយើងឲ្យយើងអាចរៀបចំជូនគាត់បានបាទរៀបចំពីព្រោះធម្មតាបើសិនបើគាត់និយាយថាគាត់កត់នៅនឹងសភៅបាទអានឹងជារឿងល្អគ្រាន់តែគាត់កត់នៅក្នុងឯកសាររឹងខ្ញុំប្រើពីឯកសាររឹងអញ្ចឹងបាទបាទហើយយើងមិនទាន់ដាក់ទៅជាប្រព័ន្ធមិនទាន់រៀបជាប្រព័ន្ធទេបាទមិនទាន់រៀបជាប្រព័ន្ធទេបាទនេះថាគាត់មានទិន្នន័យបាទមាននេះថាគាត់មានទិន្នន័យហើយអញ្ចឹងយើងត្រូវរៀបចំទៅជាប្រព័ន្ធឲ្យគាត់ទេជាប្រព័ន្ធឲ្យគាត់អញ្ចឹងជាការស្រេចអញ្ចឹងយើងដកស្រង់ពីអាសភៅបាទដកស្រង់ពីគាត់ហ្នឹងទៅចូលក្នុងរបស់ការប្រកាសទី1ទី2ទី3ទី4ទី5មកយ៉ាងមិនដេញតតគ្នាមកវាមានថ្ងៃខែមានអីជាហោហែមកបាទបាទអញ្ចឹងបាទបាទអរគុណនិយាយទៅរបាយការណ៍លទ្ធផលនិងរបាយការណ៍តារាងតុល្យកាលបាញ់មិញណាបាទបាទអញ្ចឹងសូមអាចបញ្យលរបាយការណ៍លទ្ធផលឲ្យបានច្បាស់ជាងនឹងតិចទេរបាយការណ៍លទ្ធផលហ្នឹងយើងត្រូវជារបាយការណ៍យ៉ាងដូចម្ដេចហើយយើងគួរតែរៀបចំយ៉ាងដូចម្ដេចទៅបាទបាទអរគុណច្រើនលោកជំទាវបាទជាទូទៅរបាយការណ៍លទ្ធផលយើងនិយាយពីលទ្ធផលមានន័យថាតើតើដំណើរការប្រតិបត្តិការរបស់យើងនឹងទទួលបានជោគជ័យឬបរាជ័យនៅក្នុងពេលឆ្នាំរបស់យើងក្នុងកំឡុងពេលមួយក្នុងកំឡុងពេលអញ្ចឹងរបៀបនៃការរៀបចំរបាយការណ៍លទ្ធផលគឺយើងយកចំណូលសរុបរបស់យើងដែលយើងលក់បានឬយើងផ្គត់ផ្គង់សេវាកម្មតើតើជនបាទដករាល់ចំណាយទាំងអស់ដែលយើងបានចំណាយទៅវិញបាទបាទចំណាយទាំងអស់ដែលដែលយើងចាយទៅវិញយើងទទួលបាន net income បាទឬ net loss ប្រាក់ចំណេញសុទ្ធឬខាតសុទ្ធបាទឥឡូវឧទាហរណ៍ថាប្រសិនបើយើងផ្គត់ផ្គង់សេវាកម្មឲ្យគេ100ដុល្លារចំណាយសរុបទៅវិញទាំងអស់អស់80ដុល្លារនិងសល់20ដុល្លារអញ្ចឹងនៅក្នុងហ្នឹងគេថា20ដុល្លារគឺជាប្រាក់ចំណេញសុទ្ធបាទចុះប្រសិនបើយើងផ្គត់ផ្គង់សេវាកម្មគេ100ស្រាប់ចំណាយទៅវិញសរុបទាំងអស់អស់120ឃើញយក100ដក120តែសល់ដក20អញ្ចឹងមានន័យថាយើងខាតសុទ្ធ20ដុល្លារហើយសូមបញ្ជាក់បើមកជក់បញ្ជាក់បន្ថែមថាចំណាយរបស់យើងនឹងមានន័យថានៅក្នុងនោះប្រសិនបើយើងជាទំនិញវាមានចំណាយថ្លៃដើមបាទទំនិញបានលក់បាទបាទបន្ទាប់មកចំណាយប្រតិបត្តិការហើយបើយើងចំណេញមុនបង់ពន្ធទៅដកប្រាក់ចំណេញមុនបង់ពន្ធបន្ថែមទៀតហើយបានយើងទទួលបានប្រាក់ចំណេញសុទ្ធបាទបាទបាទបង់ពន្ធពន្ធនឹងបង់ចាំមកតែពុនបងពុនហ្នឹងបាទពុនពុនហ្នឹងគឺយើងពុនទៅលើប្រាក់ចំណេញទេពុនលើប្រាក់ចំណេញបាទបាទពុនលើប្រាក់ចំណេញបាទឥឡូវមិញនិយាយដូចជារបាយការណ៍លទ្ធផលហាក់ដូចជាអស់បាទអស់ហើយមានអ្វីទៀតទេហើយអញ្ចឹងបើអស់របាយការណ៍លទ្ធផលយើងនឹងទៅទាំងអស់គ្នានៅក្នុងរបាយការណ៍តរិយកាបាទតារាងតរិយកាវិញនៅក្នុងរបាយការណ៍តរិយកាឬយើងប្រាប់ពីតារាងតរិយកានៅក្នុងនោះយើងមាន3ផ្នែកសំខាន់សំខាន់បាទដែលក្នុង3ផ្នែកយើងបែងចែកជាអង្គ2អង្គខាងឆ្វេងនិងអង្គខាងស្ដាំបាទបាទហើយអង្គខាងឆ្វេងអង្គខាងស្ដាំគឺស្មើគ្នាអញ្ចឹងនៅក្នុងនោះរបាយការណ៍នៅក្នុងតារាងតរិយកាលរបស់យើងនៅខាងឆ្វេងដែលយើងឲ្យឈ្មោះថាជាទ្របបាទសរុបទ្របបាទទ្របសរុបទ្របដែលយើង
bởi tam bị sao bị chạy cái gì bởi vì trộm sắc cam bà trộm sắc cam bà chương trộm sắc cam nâng vì miền rùm tiếng trộm bạc cam nâng trộm sắc bạc to luôn cứ dương thì bị bầm nol vì smart nâng bầm nol bao dương bô chúng mình trộm mà chắc bao dương trộm to luôn tôi chúng ưu to thá dương miền lôi đập đà la lôi to luôn cho tới vấn đề vô à lấy dương xây khi mà pay đà la tiền chương lôi phải dương lang sam sập bà vận tải bầm nol phải dương lang mà pay trộm to luôn khuôn vào dưỡng đọc đọc dưỡng sở lộp bằng kháng xoay đáy mà xàm sấp sở lộp bằng kháng xoay đáy mà phê bộ đọc mà xàm sấp đáy và chân là không đăng ạ dưỡng nâng dưới bước xa bằng thêm từ lửa bài ca tội ạ cao phá dưỡng nâng chân là không nốt ạ sất nó không trọc phá dưỡng dưỡng bánh chai dưỡng bì điện đôi giờ dưỡng bàn để chơi khi nha bí sạp ở đàm môn trọc phá dưỡng bánh chai dưỡng cứ trộp cho rắn rồi dương prai bị tha tờ rộp cho bị khlây trộp cho bị khlây cứ chỉ trộp đại dương trời prai prai khăn rồi bị tích chương lực mà một chân nằm bạn ưu thơ hò bạn ưu thơ hò nó không nóng ưu thơ hò được chia sạch prai được chia cái đại này từ tool dương miền inventory dương miền sản thị dương miền lôi đại dương bàn cọc tờ ai nhẹ khuất khung ở dương ấy chỉ đàn nấm hắn sợ tay chỉ trộp cho bị khlây bà trọng dạy bị khởi hành trọng dạy bị với dương miền bàn chạy chữ bấy dương miền long term investment ông mà thay dương tinh sinh nhà bàn dương tinh phi hôn này chúng ta ăn tim mùi hay không dạy bị với đi sau tí pí dương miền PPE để dương bà bị tha ạ cho là trọp nó được chia khi đây dịp xem xe chúng ta hành tí bấy dương dịp bị trọp ở rupay bà được chia ở nhà bàn được chia ở nhà bàn được chia miền franchise để dương nhưng chúng ta bị sức ra ra mà KAC tình franchise mà bị kế ảnh chỉ trọp nó bảo không hồn này bà chân được đã cho nông bản chi ta đang tôi dạ cáo bà nhưng kết chỉ lùi ở đằng thật trọp dương bà trọp những miền đồng lấy xe mà mà miền đồng lấy xe mà mà nông bài ca anh thức kỳ dì bị đồng lấy bà dì đồng lấy bà chân dương tư phần này khang sẽ làm lấy mình thì bị bầm nol chân không bầm nol phải dương dương anh chơi dì bị đá bầm nol dạy bị khlấy nên bầm nol dạy bị về bà rồi dương dì bầm nol trở đòn mà nhận cả đơn lại biểu thị bạn chứ bầm nói vậy bây clay bao dương mình tha cứ chia bầm nói tiếng lại ná đại dương tư tu tốt tại ơi mà chắc bầm nói bao dương cái tờ nấng khăn ông thì vậy bây tích chưa được smart mà chưa làm đấy bạn chứ nó không đôi chim mình đi clay lôi đại dương chơi kia địa bây clay miền cà pa từ son từ kia bình miền lôi đại dương chụp kia để sai dương tinh tụng linh bị kia màu dương từ son từ kia bình bạn từ son thì vậy bây tích chưa được smart mà chưa làm miền cà pa bạn miếng cà phê rồi lôi đài ở tệ chôn bán vô mà đặt cọ dừng lôi ở tệ chôn này vô mà cọ dừng bạn anh nó cứ chỉ bấm đầu lại bạn cái sự đặt tới vì chỉ liệu nè chạy cái tế bữa nay bơ xin gì về ba chấm bòn đi bà dương chạy mưa rồi bài ca chấm nổ chấm nai rồi bài ca là tập phong rồi bài ca tàng tôi dạ ca nắng bơ dương chạy rồi bài ca pi nắng nữa bà ta vì miền sa ra bây giờ cho bài khóa thứ sầm rạp bọc cối rồi co sầm rạp trong hồn bạn bà con nội chiến thu hai khi chúng ta to từ một tí tiết hai khi chúng xong một job bấm nồi bị về mũi tiết bạn bộ vị tiệt tôn từ nâng ca lực do bộ phận được hàng một phần như này bạn chắc bấm nồi bị về cứ chỉ bấm nồi tiền lấy nó là dùng từ son cái này bị tràn chiên một chân nằm bạn chứ đã được không bấm nồi bị về như thế bạn và tọt máu dương miên tọt bị chặt vào dương bạn anh chắc dương mi thay dương bị chấp tà ráng tọt địa cả rứa bài ca tọt địa cả vào dương bài ca dương từ xe tọt sờ lốp vào dương smart bấm nồi sờ lốp bột nâng trộm mà chả trộm mà chả bạn ở từ lớp từ sầm nô được chân thua bạn chẳng bớt sân bài dương mưa khơi thật bớt sân bài dương miên rồi bài ca tăng phí nữa thật tá thà bài giỏi xây bạn thà bài giỏi tìm muối rồi bài ca nắng thật cứ chia bài ca đại vì đại chia big picture muối chia snapshot chia rút hiệp muối đại bằng hai pi atê tạc cao phải dương atê tạc cao bạn atê tạc cao phải dương bạn Obama thà rồi bài ca là tập pho không nhập pi mà năm nhưng mà trở nên bạn mà pay được là mình chẳng biết tha khăn ông dẹp pin một chín năm nữa ạ mà chín năm pin còn là pin rồi bài ca là tập hợp dương từ tụ ban nền khăm smart pay được là chẳng biết tha ca thứ và chỉ cam là bao dương khăn ông dẹp pin một chín năm là tập hợp là dương từ tụ ban cứ trở nên smart pay được là một trở nên smart mà pay được là biết tha drop smart to luôn pay được bằng cao hơn là mà pay được là từ tiền thèm tiền và thèm tiền ha anh ấy dương ảnh đăng pin performance pay dương bạn xong xong cắt lúc ra sao chá ủa mà tham liên kê mà bảo bố dương trôn hôn mùi kì chẳng là trôn hôn mùi kì chẳng dương từ vô ở với một kích đầm bay đằng hai dương cua thì trôn hôn phẩm man cho mùi kì nó hơi
ពួកការចូលហ៊ុនហ្នឹងមុនចូលហ៊ុនគ្នាគេត្រូវធ្វើម៉េចទៅបាទបាទល្អសំណួរលោកជំទាវបាទចូលហ៊ុនគ្នាតល់ដែលដឹងថាលោកជំទាវមានប្រមាណបាទខ្ញុំមានប្រមាណមិនចឹងអីបាទចង់និយាយថាតើតើទ្រព្យសម្បត្តិលោកជំទាវមានប្រមាណបាទហើយខ្ញុំមានប្រមាណចូលហ៊ុនគ្នាទើបដឹងថាតើម្នាក់ម្នាក់ទទួលបានប្រមាណពីគាត់អញ្ចឹងអីបាទអូថោថាគាត់មានអត់ទេអូថោថាគាត់មានក្រុមហ៊ុនមួយហើយបាទបាទគាត់បង្កើតក្រុមហ៊ុនរួចហើយគ
tới trời bình đất mơ là bài khác dương tìm mũi chỗ hôn dương tới bàn chạy tìm mũi mơ thật ta thọt sầm mắt đã dương nâng từ tua ban mùi phân này bình nóng thật ta bảo màn biệt rồi là chỉ mùi sần mình thấy còn miền mán dương đã màn tới hơi dương chạy khi tới bảo màn biệt rồi khi mình trong xuôi chạy bờ dương chăm bách từ mơ là bài ca mơ từ lơ là bài ca vậy rồi còn từ mơ trong hôn có đó nè ba thấy là nước chúng ta phun tại diện dưới cứ mơ từ lơ là bài ta đang thôi cả nâng chân dương về dương chọn từ chỗ hôn mùi quát còn hai chỗ hôn dương từ từ sông mơ bài ca đang tìm mùi sân là nó còn phải chạy thay dương miền và mang kim miền và mang đi và là tp này chỗ hôn thom đã chọn ban lại chấm nhanh và chọn ban lại chấm nhanh kim mơ nâng nhì cá nơi không là chịu cam nâng nâng nhì cá chân nâng nhì cá nơi không là chịu cam nâng kim mơ từ lơ income statement mơ bài ca là tập hợp và cái trong đằng chân từ ta không phải pram chín năm còn lo máu nè chịu cam phải còn lo pana การล้างประมาณเพียร้อยทอยจอประมาณเพียร้อยให้เสร็จรบต้องอย่าไปปรามชั้นน้ำแต่ตาจะนั่งประมาณจังกี่มือนั่งมือปีละตะเพียบบ่าตีมวยมันคือมือจังต้องตายิงคู่ด่ามันเนี่ยด่านี่มือปีละตะเพียบถ้ายิงไอ้ที่การตุตีบานเตี้ยท่าตาปรามชั้นน้ำขามกยิงจะนั่งยังไม่จังตามประวัติได้ขมพลมีนกระลองมกไอ้วีตรงไหนตื่นสันเพียบขามกบานกับวีตรงไหนตื่นสันเพียบขามกก็ไอ้ประมาณมือเคยแต่ตาปัดทานบรรยกยังไม่การประกุบไปเชยยังไม่ก่อนดิพิษตะเลิกการประกุบไปเชยจึงยังเมื่อแต่ระบายการระดับพอก่อนมวยได้ยังเมื่อมีเมื่อระบายการไว้ที่เต้เมื่อเมื่อระบายการระดับพอให้นั่งตะร้างต่อยค่ะบ้านปีหนึ่งได้สำคัญในเดือนปีบ้านจึงช่วงเมื่อก่อนเราเอายังเมื่อระบายการยังเมื่อยังแต่ตาสมัยจัดบรรยกยังไม่แล้วอุทาลูกจึงทุกแบบขยมท่าแล้วมาบรรยกชมขยมเข็มสูงมีลอยมันถ้าบัดดังดังแต่ลอยเมาบ้านไอ้อักชุมมันเพียร้อยไอ้ใช่จะเอาอีมันเพียร้อยถ้าเอาสามสิบเพียร้อยขยมไม่สกจะถ้าสามสิบเพียร้อยจึงค้าลอยอักชุมได้ตื้อคือลอยชุมต่างอ่อนนะบ้านเรียนจังจังเตรียมที่เถื่อนบังไฮเอาขี้ตะบินตะเมาบ้านเถื่อนบังไฮจะใบกายมันทุกอักชุมได้ตื้อชุมเสียใจบนอยู่บ้านจังเนี่ยได้ให้เกียรติโจรหุ่นจมูกนึงจำบัตรเตยแต่ไม่ได้ใบกาเถื่อนใบกาตีมุ้ยแต่ร่างตัวอย่างค่ะบ้านตีปีอันนั้นขอนดังถ้าตากูโจรหุ่นอย่างเหม่งบ้านตีปีได้ถ้วยยิงสมัยจัดอย่างบาร์คือยืนจังดังสตาร์ประชุมในบกรมพลจังเลยหมดเลยปีมิชามถึงมิชนามบ้านพวกเกี่ยวเวนิโยกเวนิโยกินในปีแรกก็สมัยจัดเวนิโยกพอจังมันประชุมในตลอดมาเวงบ้านจังเฮ้ยยกอาร์บายกาหลักตะพอลงเฮ้ยได้เชี่ยมาชูบายทุกการทุกที่ที่ข้างมุกบ้านจังมันหนึ่งยืนเวนิโยกโดยติงหุ่นติงเองหนึ่งขนมซาหุ่นในนั้นมันยืนมาสมรจัดยืนมือหรือบายกาอะไรทุกบกรมพลนั่งที่บ้านบ้านเติมเมือเติมเมือโดยยืนจะใช้คือสับประดามมันจังบ้านถ้าบางเมื่อสมัยการวันยุคในครั้งติดสายพิฮุนตาตากูติงฮุนหรืออัดบางเมื่อแต่ละดิบดันบางแต่ละเพย์เอาราชโยตาตาสมาร์มันเพียร้อยไอจุดามบางเอาคนหลุดสารเช็คยำสมกัดตรมเนี้ยยำหนังสะสูนในแบบตีปีบางบางเป็นที่สำคัญยัดสมระมุดเพลิดเพลินคนทะเนรับรองอายุชีวิตตีมวยในกัมพูชีกัมพูชีไลฟ์วิทยาสถานบรรดาปีชัดมวยปีพบอันดับบรรดาจำเนียนภาษาอังกฤษสำหรับโลกเนี่ยรักชมบัตรจูนทุสมัญญาบรรโตสะสัวโลกศาสตราจารย์ชีมินสายชีบรรโตบ้านโลกศาสตราจารย์การในเปียตีมวยยืนติดใจในชั้นอันปีระบายการอะไรไม่ทุกในมณฑลโจรหุ่นมณฑลวิทยุมณฑลสำหรับจัดนั่นคือท่าจำใบตรีเมื่อระบายการอะไรไม่ทุกปีสำคัญคือระบายการระดับพอลหรือระบายการจำนวนจำนายนึ่งระบายการตารางตัวอย่างกาลบ้านและฉลองเป็นช่างปีตรอบนึ่งบ่มน้องนึ่งตรอบนึ่งตรอบต่อครูนบ่กรมหุ่นนุบ้านบ้านบ้านเธอแล้วนี่อุปมาท่าขนมเนียมจีเมดักนอมกรมหุ่นจังนะเนี่ยดักนอมนะบ้านรู้เนี่ยดักนอมกรมหุ่นก็เตรียมการเมื่อปีปีตุ๊กตีปีอนาคตบอกบอกก่อนเลยนะโอ้ยยืงมันเนี้ยจังตือเมื่อปีอนาคตตัวโรครูเตี๋ย
ឲ្យគូទាយបាត់ដៃឲ្យមើលពីអនាគតខ្លួនឯងអញ្ចឹងណាបាទបាទប៉ុន្តែដល់ក្រុមហ៊ុនដឹកនាំក្រុមហ៊ុនទាំងមូលឲ្យចង់ទស្សន៍ទាយពីអនាគតរបស់ខ្លួនតើយើងគួរធ្វើយ៉ាងម៉េចទៅបាទបាទសម្រាប់ក្រុមហ៊ុនដែលគាត់ចង់ទស្សន៍ទាយពីអនាគតរបស់គាត់តើតើគាត់ល្អប៉ុណ្ណាក្រុមហ៊ុនអាចមើលដឹងបាទមើលដឹងមើលដឹងតាមតែអ្វីបាទមើលដឹងហ្នឹងយើងមើលដឹងក្នុងរយៈពេលខ្លីរយៈពេលខ្លីចង់និយាយថាអាចរយៈពេល3ឆ្នាំយើងអាចមើលដឹងច្បាស់ជាង5ឆ្នាំហ្នឹងទៅមើលមើលឆ្នាំច្បាស់ជាង2ឆ្នាំ2ឆ្នាំច្បាស់ជាង3ឆ្នាំហ្នឹងទៅបាទអញ្ចឹងនៅក្នុងនោះយើងដឹងថាយើងអាចមើលយ៉ាងដូចម្ដេចបាទរបស់ដែលសំខាន់ជាងគេតើតើយើងមើលយ៉ាងដូចម្ដេចមើលដឹងរំដេចដើម្បីឲ្យដឹងពីអនាគតរបស់ខ្លួនបាទអនាគតរបស់ក្រុមហ៊ុនបាទអញ្ចឹងទី1គឺយើងមើលទៅលើ pro forma income statement មានន័យយ៉ាងម៉េចទៅឬយើងប្រើពាក្យថា estimated ប៉ាន់ស្មានបាទ income statement ការធ្វើការប៉ាន់ស្មានទៅលើរបាយការណ៍លទ្ធផលប៉ាន់ស្មានទៅលើរបាយការណ៍លទ្ធផលដែលយើងជជែកគ្នាវគ្គទី1បាទយើងជជែកគ្នាវគ្គទី1ហ្នឹងបាទចឹងប៉ាន់ស្មានទៅលើរបាយការណ៍លទ្ធផលឧបមាថាប្រសិនបើនៅពេលដែលគាត់បើកក្រុមហ៊ុនគាត់ដឹងទេថាតើចំណាយបរិការផលគាត់ស្មើប៉ុន្មានមានថាចំណាយធីចំណាយធីងាយស្ដាប់ចំណាយធីបាទអញ្ចឹងចំណាយធីហ្នឹងវាមានចំណាយទៅលើការជួលអគារទឹកភ្លើងអីផ្សេងផ្សេងចំណាយរដ្ឋបាលជាចំណាយធីបាទអញ្ចឹងចំណាយធីឥឡូវខ្ញុំឧទាហរណ៍ទី1ថាចំណាយធីស្មើនឹង100ដុល្លារបាទឧទាហរណ៍បាទចំណាយធីស្មើ100ដុល្លារអញ្ចឹងប្រសិនបើគាត់ធ្វើការប៉ាន់ស្មានថាការលក់របស់គាត់មួយឆ្នាំវាស្មើនឹងការលក់សរុបមួយឆ្នាំស្មើនឹង200ដុល្លារបាទហើយថាសន្មតថា200ដុល្លារហើយចំណាយធីរបស់យើងស្មើប៉ុណ្ណឹងមិនអញ្ចឹងឧបមាយើងពុទ្ធគង់សេវាកម្មចាស់យើងនិយាយពីក្រុមហ៊ុនពុទ្ធគង់សេវាកម្មសិនដើម្បីស្រួលបាទអញ្ចឹងយើងយកប្រមាណមិញចំណូលឲ្យគាត់បានមកបាទ200មិនអញ្ចឹងចំណូល100ចំណូល200តែចំណេញរបស់គាត់មុនបង់ពន្ធ100បាត់បាទអត់ទៅបង់ពន្ធ 20% ចាស់បង់ពន្ធ 20% 20% គុណ100យើងអស់ប្រមាណអស់20ដុល្លារអញ្ចឹងសល់80អញ្ចឹងប្រាក់ចំណេញសុទ្ធ80បាទអញ្ចឹងឆ្នាំហ្នឹងគាត់ចំណេញបាន80គាត់ធ្វើផែនការឆ្នាំក្រោយចំណេញប្រមាណទៀតអញ្ចឹងយើងអាចទស្សន៍ទាយបានថាតើដំណើរវិវត្តក្រុមហ៊ុនរបស់យើងយ៉ាងដូចម្ដេចបាទអញ្ចឹងត្រូវធ្វើយ៉ាងម៉េចឲ្យដឹងថាតើយើងអាចទៅកើតអញ្ចឹងតោះតើយើងដឹងថាបាន200មិញមិនអញ្ចឹងហ៎បាទអញ្ចឹងយើងមើលទៀតថាតើ200ដុល្លារមិញយើងបានដោយមធ្យោបាយណាបាទទៅសួរខែលក់ថាតើធ្វើយ៉ាងម៉េចឲ្យបានបាទធ្វើការទស្សន៍ទាយយ៉ាងម៉េចមកធ្វើការទូទីតើយើងមានព័ត៌មានមានព័ត៌មានបាទបាទអញ្ចឹងព័ត៌មានគាត់មានព័ត៌មានគាត់មានតំណែងតំណងជាអតិជនផ្ទាល់ខាង sale បាទបាទខាង business development នេះគាត់មានព័ត៌មានតាក់ទង sale បាទអញ្ចឹងខាង sale ត្រូវរៀបចំថាធ្វើយ៉ាងម៉េចឲ្យលក់បានឲ្យអាចលក់សេវាកម្មប្រកបឲ្យបាន200ដុល្លារអញ្ចឹងគាត់ទៅធ្វើផែនការលក់ខែទី1ម៉ោងខែទី2ម៉ោងខែទី3ម៉ោងអីចឹងទៅធម្មតាគាត់ដាក់មួយឆ្នាំអញ្ចឹងមកហើយគាត់បច្ច័យទៅជាត្រីមាសបាទបាទ4ត្រីមាសអញ្ចឹងទៅត្រីមាសទី1ប៉ុន្មានត្រីមាសទី2ប៉ុន្មានដាក់ទៅតាម low ឬ high season មានថាតាមរដូវទាបឬរដូវខ្ពស់ដែលគាត់លក់បានច្រើនអញ្ចឹងទៅតាមហ្នឹងទៅជាក់ស្ដែងបាទអញ្ចឹងគាត់អាចធ្វើការទស្សន៍ទាយថាតើអតិថិជន A មានប៉ុន្មានពីអតិថិជន B ប៉ុន្មានអតិថិជន C ប៉ុន្មានអតិថិជន D ប៉ុន្មានសរុបទៅបាន200ដុល្លារហ្នឹងបាទអញ្ចឹងមានន័យថាវាអាស្រ័យទៅលើការទស្សន៍ទាយហ្នឹងប្រសិនបើការទស្សន៍ទាយខុសលទ្ធផលយើងក៏ខុសដែរអញ្ចឹងឲ្យបានការទស្សន៍ទាយយើងកំណត់ទៅតើ pipeline មានន័យថាទំហំទីផ្សារសរុបប្រមាណហើយតើតើយើងតើយើងអតិជននឹងមានឆន្ទៈថានឹងប្រើប្រាស់ផលិតផលផលយើងពិតប្រាកដប្រមាណដែលយើងនិយាយពី estimate បាទនិយាយពី forecast ប៉ាន់ស្មាន sale forecast ការប៉ាន់ស្មានដែលមានលក្ខណៈសមស្របជាងគេហ្នឹងប៉ាន់ស្មានបាទបាទហើយបើយើងកំណត់តើតើអតិជនណាខ្លះជា key deal របស់យើងជាអតិជនសំខាន់របស់យើងបាទដែលយើងគិតថាបាន 100% បាទបាទអញ្ចឹងហើយយើងអាចទស្សន៍ទាយបានអញ្ចឹងបាទអញ្ចឹងប្រសិនបើយើងគ្មានព័ត៌មានពីទីផ្សារថាយើងនឹងលក់បានទេមានថាយើងអត់ដឹងថាតើក្រុមហ៊ុនយើងទៅទិសដៅណាទេព័ត៌មានដើម្បីទស្សន៍ទាយមុនគេបងអស់នោះគឺយើងចាំបាច់មើលទិន្នន័យនៅកន្លែងណាទៅបាទទិន្នន័យជាទូទៅទី1ប្រសិនបើក្រុមហ៊ុនយើងមានដំណើរការមកហើយបាទយើងមានលិខិតអតិថិជនរបស់យើងពីមុនហើយមានតារាងទេបាទបាទមានឈ្មោះតារាងឈ្មោះបញ្ជីឈ្មោះបញ្ជីឈ្មោះអតិថិជនរួចហើយបាទអញ្ចឹងយើងអាចដឹងថាតើមានអតិថិជនណាខ្លះហើយសរុបដំណើរការគាត់ប្រហែលប៉ុន្មានព្រោះអ្នកលក់គាត់នៅផ្ទាល់ជាមួយអតិថិជនបាទអញ្ចឹងគាត់មានព័ត៌មានពីអតិថិជនដើម្បីធ្វើការទស្សន៍ទាយទៅពីខាងមុខរបស់គាត់បាទបាទបាទដើម្បីកំណត់ផែនការមួយចេញបានវាចាប់ផ្ដើមចេញពីមើលហេរ៉ាញ់វត្ថុឬក៏ចាប់ផ្ដើមពីអ្វីទៅបាទនៅពេលដែលយើងកំណត់ផែនការដំបូងនៅក្នុងក្រុមហ៊ុនបាទឥឡូវខ្ញុំប្រើពាក្យមួយថាផែនការអាជីវកម្មចុះផែនការអាជីវកម្មផែនការអាជីវកម្មដែលភាសាអង់គ្លេសយើងប្រើពាក្យថា business plan បាទបាទផែនការអាជីវកម្មហ្នឹងវាមានផ្នែកជាច្រើននៅក្នុងហ្នឹងប៉ុន្តែអ្វីដែលយើងចាប់ផ្ដើមគឺចាប់ផ្ដើមចេញពី
ហេរ៉ៃមិធុនឹងទៅមុនចាប់ផ្ដើមមើលលុយលុយមុនគេបាទចាប់ផ្ដើមមើលផ្នែកហេរ៉ៃមិធុមុនគេហេរ៉ៃមិធុនឹងយើងមើលកន្លែងណាមើលពីអ្វីទៅយើងនឹងកំណត់ថាតើប្រមាណដែលយើងអាចរស់បានបាទយើងចំណាយប៉ុណ្ណេះតើយើងលក់ប៉ុណ្ណេះបានអាចរស់បានបាទអាចរស់បានអញ្ចឹងយើងធ្វើផែនការហេរ៉ៃមិធុទៅលើ pro forma income statement នឹងហើយយើងធ្វើ pro forma ទៅលើ balance sheet អញ្ចឹងមានន័យថាយើងបន្តមកទៀតយើងដឹងថាចំណេញបាទអញ្ចឹងមានន័យថាយើងត្រូវបង្កើតតារាងចំណូលចំណាយមួយជាឧទាហរណ៍បាទជាឧទាហរណ៍ឧទាហរណ៍ថាប៉ាន់ស្មានឧទាហរណ៍ថាប៉ាន់ស្មានថាឆ្នាំក្រោយយើងនឹងតារាងទុល្យកាលចំណូលយើងនឹងកើនប៉ុណ្ណេះហើយចំណាយយើងនឹងចាយអស់ប៉ុណ្ណេះហើយយើងនឹងចំណេញបានប៉ុណ្ណេះចំណេញប៉ុណ្ណេះទៅដូចអញ្ចឹងយើងធ្វើរបាយការណ៍លទ្ធផលរបាយការណ៍ចំណូលបាទយើងធ្វើរបាយការណ៍ប៉ាន់ស្មានទុកជាមុនបាទត្រឹមត្រូវទុកជាមុនថាយើងធ្វើអានឹងហើយយើងប៉ុន្តែស្ថានភាពរបាយការណ៍ចំណូលចំណាយរបស់យើងនៅពេលបច្ចុប្បន្នប៉ុណ្នេះទេប៉ុន្តែយើងធ្វើរបាយការណ៍ចំណូលចំណាយប៉ាន់ស្មានបាទប៉ាន់ស្មានដើម្បីឲ្យយើងធ្វើផែនការហ្នឹងតម្រង់ទៅរកអ្វីដែលយើងបានធ្វើទុកនោះបាទត្រឹមត្រូវទុកយើងអញ្ចឹងមុនគេបងអស់គឺធ្វើរបាយការណ៍លុយរបាយការណ៍រ៉ៃរបាយការណ៍រ៉ៃមិធុមុនគេធ្វើទុកមុនបាទរបាយការណ៍មិធុដែលគេធ្វើជាទូទៅប៉ាន់ស្មានទី1មានរបាយការណ៍លទ្ធផលមិញហ្នឹងបន្ទាប់ពីបានរបាយការណ៍លទ្ធផលបានយើងធ្វើរបាយការណ៍តារាងទុយការតារាងទុយការអញ្ចឹងនៅពេលដែលយើងបានទិន្នន័យទៅយើងអាចប្រាប់សេថាតើផ្នែកលក់គួរទៅលក់ប្រមាណឯកតាលក់ប្រមាណដុល្លារដើម្បីឲ្យយើងអាចចំណេញប៉ុណ្ណឹងបាទអាហ្នឹងបានមួយបាទប៉ុន្តែរឿងសំខាន់ជាងគេបំផុតនោះមានន័យថាដឹងថាខ្លួនយើងស្អាតបាតអីផ្សេងផ្សេងហើយប៉ុន្តែថាតើយើងមានឈាមគ្រប់គ្រាន់ដើម្បីឲ្យយើងមានកម្លាំងកាយនឹងដើរទៅមុខបានអត់បាទក្រោយពេលមួយឆ្នាំហ្នឹងឬពីរឆ្នាំខាងមុខហ្នឹងបាទអញ្ចឹងត្រូវដឹងតើតើលំហូរសាច់ប្រាក់របស់យើងយ៉ាងដូចម្ដេចបាទអញ្ចឹងដើម្បីដឹងលំហូរសាច់ប្រាក់គឺយើងរៀបខាសបាត់ចិត្តមួយបាទតើតើក្នុងខែទី1ទៅការប្រមាណខែទី2ទៅការប្រមាណខែទី3ទៅការប្រមាណខែទី4ទៅការប្រមាណដេញតតគ្នារហូតអញ្ចឹងទៅបើយើងអត់សាច់ប្រាក់ទេយើងនឹងពិបាកធ្វើយើងនឹងពិបាករៀបចំដំណើរការប្រតិបត្តិការរបស់យើងបាទបាទអានេះជាបញ្ហាបាទហើយអញ្ចឹងបើនិយាយថាយើងប្រើប្រាស់តារាងប្រើប្រាស់ដើម្បីធ្វើផែនការមួយចាំបាច់ដំបូងទៅធ្វើតារាងចំណូលចំណាយមួយហើយយើងធ្វើតារាងតលយកាលមួយទៀតបាទហើយធ្វើរបាយការណ៍លំហូរសាច់ប្រាក់របាយការណ៍លំហូរសាច់ប្រាក់ឧបមាទៀតយើងនិយាយថាផែនការថវិកាផែនការថវិកាខាសបាត់ចិត្តបាទផែនការថវិកាផែនការថវិកាបាទហើយចុះរបាយការណ៍មួយទៀតដូចជារបាយការណ៍ទ្រព្យម្ចាស់ដូចអត់មានលើកយកមកនិយាយរបាយការណ៍ទ្រព្យម្ចាស់មិនចាំបាច់ទេបាទហើយយើងអាចដឹងនៅក្នុង balance sheet របស់បានហើយបាទអញ្ចឹងឥឡូវឧបមាថាយើងធ្វើរបាយការណ៍ហិរញ្ញវត្ថុឧទាហរណ៍ទុកជាផែនការមួយហើយអញ្ចឹងដើម្បីសម្រេចបានគោលដៅនឹងយើងចាំបាច់រៀបផែនការអ្វីអមទៅជាមួយទៀតទេបាទអមនេះសំខាន់ខ្ញុំនិយាយពីខាសបាត់ចិត្តវិញផែនការសាច់ប្រាក់អញ្ចឹងផែនការសាច់ប្រាក់យើងដឹងថាតើខែទី1ខែទី2យើងត្រូវការសាច់ប្រាក់ប៉ុន្មានអីផ្សេងៗហើយយើងនឹងដឹងហើយប្រសិនបើយើងមិនមើលដុំៗអញ្ចឹងទេយើងអាចមើលជារួមយើងមើលទៅលើ performa នៅក្នុង balance sheet របស់យើងថាតើ quick ratio របស់យើង quick ratioយើងនិយាយពី quick ratio របស់យើងនោះតើតើវាល្អប៉ុណ្ណាតើតើយើងកំណត់ប្រមាណដងទើបយើង survive បានទើបយើងអាចរស់បានក្នុងរយៈពេលប៉ុណ្ណឹងឆ្នាំបាទអញ្ចឹងទៅពិបាកយល់ពិបាកយល់ពាក្យ quick ratio នោះបើខ្ញុំអសំទុះបាទយើងនិយាយពីលទ្ធភាពសាច់ប្រាក់ងាយលទ្ធភាពសាច់ប្រាក់លឿនលឿនដោយថាអញ្ចឹងនិយាយថាសាច់ប្រាក់ដែលយើងមានថាមកថាបើសិនបើយើងចង់ត្រូវការសាច់ប្រាក់មានថាអាចយកគណនីនៅក្នុងក្រុមហ៊ុនរបស់យើងអាចបំលែងទៅជាសាច់ប្រាក់បានអញ្ចឹងនៅក្នុងនោះវាមានសាច់ប្រាក់ផ្ទាល់ទី2មាន short term investment មានន័យថាការវិនិយោគរយៈពេលខ្លីដូចជា treasury ហើយយើងចង់និយាយថាបើសិនជាយើងត្រូវការលុយតើយើងមានអ្វីបំលែងវាទៅជាលុយឲ្យឆាប់លុយឲ្យឆាប់ដើម្បីយកមកប្រើការបានត្រឹមត្រូវដូចទៅទៅអាហ្នឹងឧទាហរណ៍អ្វីខ្លះទៅដែលយើងអាចដែលសំខាន់គឺនិយាយពី quick ratio ឬមួយយើងប្រាប់ពី asset ratio ដែលយើងយក ratio ណា quick ratio នោះគឺស្មើនឹងអញ្ចឹងយើងចង់ដឹងថាលទ្ធភាពដែលយើងឆាប់បានលុយឬ quick ratio លទ្ធភាពដែលឆាប់បានលុយយកមកលឿនដើម្បីយកមកប្រើប្រាស់ក្នុងក្រុមហ៊ុនហ្នឹងយើងចង់ដឹងថាយើងមានលទ្ធភាពកម្រិតណាប៉ុណ្ណាហ្នឹងលទ្ធភាពយើងប៉ុណ្ណាហ្នឹងយើងត្រូវធ្វើការទស្សន៍ទាយបាទអញ្ចឹងមានរូបមន្តដើម្បីយើងរៀបចំខ្លួនបាទរៀបចំខ្លួនយើងធ្វើម៉េចដើម្បីឲ្យដឹងថាយើងមានលទ្ធភាពក្នុងការទាញសាច់ប្រាក់ឲ្យលឿនបាទត្រឹមត្រូវយើងនៅក្នុងជាទូទៅយើងយកសាច់ប្រាក់វាស្មើនឹងសាច់ប្រាក់គឺគេថាយករ៉ាស៊ីយ៉ូរបស់យើងវាស្មើសាច់ប្រាក់យកលុយយក short term investment បូកនឹងការវិនិយោគរយៈពេលខ្លីបូកនឹង account receivable គណនីត្រូវទទួលរបស់យើងឥឡូវយើងចែកនឹង current liability បំណុលចរន្តរបស់យើងអញ្ចឹងយើងដឹងបាទដឹងបាញ់មិញខ្ញុំគិតថានិយាយភាសានឹងគឺគិតពិបាកយល់
ើបើនិយាយពីថាឥឡូវយើងដឹងថាលទ្ធភាពប្រើប្រាស់បាទលុយយើងមានសមត្ថភាពប៉ុណ្ណាបាទអញ្ចឹងយើងយកលុយដែលយើងមានបាទទាំងប្រមាណបាទបូកជាមួយនឹងcarbon យកពេលខ្លីផងយកយកពេលខ្លីមានមានអ្វីខ្លះទេអាហ្នឹងយកលក្ខអាហ្នឹងយើងមានទ្រីស៊ីបៀលឬមកបាន់ប្រតិកម្មពីផ្សេងតែងាយបំលែងមកជាលុយបំលែងទៅជាសក្តមានតែយកលក់បានចូលនេះឲ្យបូកជាមួយនឹងលុយដែលគេត្រូវទទួលពីទៅទទួលអតិថិជនអតិថិជនពាក់យើងណាយើងបូកបញ្ចូលគ្នាទាំងអស់យើងចែកជាមួយនឹងបំណុលរយៈពេលខ្លីបាទបំណុលសរុបរយៈពេលខ្លីបំណុលសរុបរយៈពេលខ្លីពេលហ្នឹងយើងនឹងឃើញថាយើងមានសមត្ថភាពប៉ុណ្ណាសមត្ថភាពផងយើងល្អប៉ុណ្ណាបាទសមត្ថភាពប៉ុណ្ណានៅពេលហ្នឹងវាអាចម្ដងឬអាច2ដងអាច3ដងអាច5ដងអាស្រ័យទៅតាមប្រភេទក្រុមហ៊ុនបាទក្រុមហ៊ុនផងយើងជាក្រុមហ៊ុនសេវាកម្មក្រុមហ៊ុនផងយើងជាក្រុមហ៊ុនទិញលក់ឬក្រុមហ៊ុនផងយើងជាសេវាកម្មបែបហិរញ្ញវត្ថុដូចធនាគារអីគាត់ត្រូវការរ៉ាតូកាន់តែខ្ពស់ទៅបាទបាទអញ្ចឹងរ៉ាតូនេះសំខាន់ដែលអាចទស្សន៍ទាយពីអនាគតបាទរ៉ាតូនឹងអាចយកមកប្រើប្រាស់ដោយមិនចាំបាច់មើលអីទាំងអស់គ្រាន់តែឃើញអាហ្នឹងយើងដឹងថាតើស្ថានភាពរបស់យើងនៅកន្លែងណាបាទអញ្ចឹងសម្បត្តិបាទអរគុណលោកសាស្ត្រាចារ្យបាទអរគុណលោកជំទាវបាទបានឆ្លើយទៅនឹងសំណួរហើយថ្ងៃនេះក៏ដូចមានសំណួរងាយងាយប៉ុន្តែឆ្លើយមកវិញពេលខ្លះក៏ពិបាកយល់បាទសង្ឃឹមថាបងប្អូននឹងស្ដាប់បាទយូរយូរទៅនឹងខ្ញុំគិតថាងាយស្រួលឡើងវិញបាទហើយសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយលោកសាស្ត្រាចារ្យជាមិញសែសូមជម្រាបលាពីទស្សនិកជនតែត្រឹមនេះក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live វិទ្យាស្ថានបណ្ដា271ពិភពបណ្ដុះបណ្ដាជំនាញភាសាអង់គ្លេសសម្រាប់លោកអ្នក